ញោមអាចខ្ញុំគិតតិចទៅខ្ញុំយកអីមកជឿអាត្មាខ្ញុំយកអីមកជឿអាត្មាប៉ះអាត្មានិយាយខ្ញុំគិតណាបាទរត់ដែរខ្ញុំមិនទុកចិត្ត2ថ្ងៃនេះខ្ញុំដេកលោកគិតថាវាជាមនុស្សរបស់គេជាការរៀបចំរបស់គេស្អីក៏គេតាមអំណាចគេមនោគមគេអាយ៉ងគេដើមបីគេខ្ញុំអាវាគួតាគេនឹងរៀបចំតាំងពីនងមកតមងទៅចាំបាច់មកតាក់តែងលខោនលោកព្រះហើយមករៀបចំអីវិញឆ្ងាយឯងមានសង្ឃឹមណាដោយសាច់រឿងនេះធ្វើឯងមានសង្ឃឹមសិនធ្វើឯងមានសង្ឃឹមកើតកូនកាត់ចៅកសាងអនាគតអនាគតឃើញស្ម័គ្រចិត្តធ្វើមន្ត្រីហើយរឿងដែលមនុស្សស្មានដល់ទៅបោះបកលព្រំដែនតវ៉ាមួយយួនផងអីផងមកដល់ឥឡូវហ្នឹងកសាងមុខវត្តលើអន្តរជាតិឯណាឯនេះបង្ហើយក្រោយមកគម្រោងដើម្បីឲ្យគេអញ្ចឹងឯងបើគង់តែអញ្ចឹងដែរលោកព្រះហើយលោកតាទាំង3នៅលើផ្លាកណាចាំបាច់សាងរឿងអីពុំវិញឆ្ងាយម៉េះតាំងពី79ផត់មកហ្នឹងពលតោតហើយហ្នឹងគេមករំដោះហ្នឹងផត់ពី7មករា8មករាឲ្យគេប្រៃទៅវិញខ្ញុំយល់ពីអ្វីដែលអាត្មានិយាយទេរដ្ឋគឺជារបស់យើងហ្នឹងរដ្ឋដើម្បីខ្មែរហ្នឹងប៉ុន្តែវានៅតែមានរឿងមួយចំនួនដែលខ្ញុំមើលទៅវាធ្វើឲ្យយើងនៅទៅទៅពេញទៅពេលឧទាហរណ៍អាបើរដ្ឋបើអញមិនក៏មានបរទេសគេចូលមកងេងងងងមិនហ៊ានខាត់គេអញ្ចឹងជាដើមទៅអំពើពុកក៏លួយខ្លះដោះស្រាយអត់ចេញមន្ត្រីខ្លះដឹងថាអក្រក់នៅលើគោកហើយមិនដឹងធ្វើម៉េចមែនទេជុំហើយលើតែគេផ្សាយបាត់ទៅនេះបាត់ទៅនោះដីគេរំកិលដីគេយកលើតែអញ្ចឹងរហូតជាប្រទេសលើតាមកសែតនោះបើជាក់ស្ដែងបើពងក៏ចោលតិចតាំងពីញោមចេះលើពីក្មេងដល់ស្រាតមកដល់ឥឡូវហ្នឹងជាក់ស្ដែងដីអត់ទាន់បាត់ទេដែលញោមលើថាខាងនោះគេបកកហើយពងខាងនោះគេយកហើយនៅទៅនេះទៅនេះមកដល់ឥឡូវហើយហ៊ានស្បត់ឲ្យងាប់ញោមអាចបបួលអាត្មាចេញលុយអាត្មាផងណាជិះទៅព្រំដែនពីរនាក់ឲ្យមើលតាមផែនទីអត់ទាន់មានដីតាណាដែលបាត់ទេយ៉ាងដូចពាក្យនាយករដ្ឋមន្ត្រីចាស់គាត់និយាយបើវាអង្គុយតែចោលថាមួយថ្ងៃគេចោលបានប៉ុណ្ណេះកឡោប៉ុណ្ណេះកឡោតាំងពីថ្ងៃនោះវាចោលមកតរលើដីនោះវាសອບដល់ពេញបាត់ហើយខ្ញុំយល់ពីអ្វីគាត់និយាយទេថ្ងៃណាក៏វាចោលថាគេអង្កលយកដីរហូតបើវាចោលតាំងពីនោះមកតរលើបើគេមួយថ្ងៃគេអង្កលកលាស់ភូមិមួយកឡោពីរកឡោមកដល់ពេលឥឡូវវាមកដល់ពាក់កណ្ដាលពេញបាត់ហើយមែនឬមែនដែលយើងចេះទៅលើតាម OA VOD ឯនោះអាដៃអស់នោះខ្លះទៅវាមិនសូវឡងខ្មែរទេមិនដឹងជាណាណៃទេចារកម្មគេផងណាមានចោតកសែទេបើកសែខោក៏វាក់ហ្មងដំបងឯងជឿជាក់វាដែរដល់ពេលទៅមើលមើលទៅមិនដឹងជាឯណាណៃទេរកទុកចិត្តអត់បានរកជឿមិនឃើញសោះខុសក៏រហូតថែមពណ៌ដល់រហូតដំបងថាអ្នកវិភាគឯករាជ្យដល់ពេលឯងទៅតាមដានមើលឯករាជ្យវាយូរៗទៅនឹងវិភាគទៅណាលើតាបាត់គេមកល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 ញោមមកបដូរតាគេនិយាយនឹងមកដល់ពេលឥឡូវវាទៅហួមពេញបាត់ហើយវាត្រូវឆ្លងទៅលេបាត់ហើយបើមួយថ្ងៃមួយគីឡូកន្លះគីឡូនោះវិញនោះមកណាស្មានលើតាំងពីដាស្រាតមកមកដល់ឥឡូវចិត30 40ឆ្នាំហើយវាល្មមហួមពេញបាត់ហើយបកគោតែឥឡូវអត់ណាស្ទុយទៅវិញខ្ញុំជាក់ស្ដែងបកគោព្រមដែរយើងតាំងពីមិនទាន់បោះបោះអស់អាប្រៃប្រៃប៉ុណ្ណាក៏ដល់ខ្ញុំជឿទៅសួរខ្ញុំសុកទូចបណ្ឌិតសុកទូចគាត់រុកប្រៃទៅធ្វើខ្លួនឯងបងទៅតាមមើលបងនៅណានៅណានៅណាបកគោនងប្រៃប៉ុណ្ណាក៏ដល់ខ្ញុំបកគោខ្លះសង្កថាខ្មែរទាំងអស់នេះបានឃើញប៉ុន្តែធ្វើប្រៃនៅទៅបានបកគោងាប់គេថាព្រំដែនងាប់វាពិបាកឲ្យទុកចិត្តថាគេមិនអាចរំលោភបានឯលោកវិលលោកដកឬក៏លើគេលោកចូលនៅអញ្ចឹងអញ្ចឹងបានជាគោលនយោបាយរបស់ប្រទេសមួយមួយតែរុញពលរដ្ឋទៅនៅជាតិគៀនតែយើងធ្វើអត់បានទេមួយថៃយើងធ្វើបានខ្ញុំឃើញពលប៉ែតនៅទួលជាមួយគ្នាទេស្វ័យរៀលយើងអាចធ្វើបានប៉ុន្តែ3 4ខែទៀតមាននៅអត់មានបេះវ័រមានភ្នំមានខ្មែរដាំដលោមួយពីរដើរចង់បាឡូដីមិនទាន់ឃើញមនុស្សមួយផងអានោះហៅព្រំដែនងាប់មានបកគោលមែនមាននាយកម្មការមែនខ្ញុំយល់ពាក្យនាយកម្មការដែរ
ប្រគល់ដល់យើងបងត្រឹមត្រូវតាមច្បាប់នៃប្រទេសទាំងពីរហើយទទួលស្គាល់ដោយអន្តរជាតិមែនមានផែនទីច្បាស់លាស់យកទៅតម្កល់ទុកអន្តរជាតិមែនមានផុសតាងអីយ៉ាងមែនប៉ុន្តែមិនទៅហៅថាប្រគល់ងាប់វានៅតែប្រគល់ងាប់នោះបើអត់មានមនុស្សនៅផងដល់ណាគេធ្វើអីយើងមិនដឹងមែនទេជាពិសេសពេលយប់អត់មានមនុស្សផងគេចូលនៅព្រៃគេធ្វើអីក៏មិនដឹងដូច្នេះមិនថារដ្ឋណាជារដ្ឋណាទេប្រទេសផ្សេងគេធ្វើបានហើយព្រមដែរគេនាំពលរដ្ឋគេតកសាងទៅនៅទីយើងអត់យ៉ាងបានតែយើងមានគោលនយោបាយយើងនោះមិនថ្មទេថ្មគាត់ចង្អុលញុំនេះច្រឡំថាថ្មចង់រដ្ឋថាវិបាកមានចេតនាឲ្យមនុស្សទៅនៅប៉ុន្តែរកវិធីណាទាញបានមានវិនិយោគមានតកសាងពួកបើស្ងាត់តែទេចង់សុកសុករញុំទៅវាយងាប់ទៅរំទៅដែរអ្នកស្រុកបើតាហ៊ានចែកដីគាត់តែទាញចិត្តគាត់ចែកដីតាមព្រមដែរនឹងញុំញុំទៅនៅអូគោប្រោយឧត្តមគតិអត់មានផងទៅដល់លុកដីប្រោយលុកដីយកលុយលុកយូនដែរម៉ែណាខ្ញុំចេះតែហ៊ានខ្ញុំចេះតែហ៊ានញុំអាត្មាគ្រប់គ្រងក្នុងចំណាត់ការរដ្ឋដែលដីព្រំដែនគឺដកសិទ្ធិពីពលរដ្ឋមិនឲ្យពលរដ្ឋយកណាអត់ឲ្យពលរដ្ឋមានសិទ្ធិលើដីព្រំដែនទេតាមតាមគៀនរដ្ឋធ្វើបែបនេះគឺត្រឹមត្រូវណាបើយើងមិនបានស្វែងយល់យើងអាចនឹងយើងអាចនឹងកដៅថាមិនគួរដីព្រំដែននោះចង់លុយឲ្យគេមិនមកដកយកពីពលរដ្ឋហ្នឹងមិនមែនទេយកមកកាន់កាប់ខ្លួនឯងបើឲ្យពលរដ្ឋដូចតែញោមអញ្ចឹងដូចតែគេចរចាតិចមើលឲ្យ10000អត់លុយឲ្យ100000លុយអត់លុយលុយបាត់ហើយតែលុយឲ្យលើកតបទៅយករបស់គេវិញក៏បានផងលុយឲ្យគេហើយបាក់ណាឆ្លោះគ្នាឥឡូវដីព្រំដែនគេមិនដែរឲ្យពលរដ្ឋកាន់ទេគេច្រើនជាពិសេសពលរដ្ឋដូចយើងតែសោកលុយនឹងលុយឲ្យម្ដងក៏តែទៅមានយល់កាមទៅមាននោះគាត់ថាគាត់លុយគាត់ដាំដលងចោលនោះធ្វើម៉េចស្ងាត់ឈឹមចឹងទៅត្រែដូច្នេះមានរកវិធីតាក់ទាញគាត់ទៅនៅនេះកសាងក្រមកសាងថ្នល់ដាក់ថ្នល់ដាក់ភ្លើងដាក់ទឹកទៅសិនបានគាត់ហ៊ានទៅនៅរកស៊ីរស់សិនតនីតែគាត់ទៅនៅរកស៊ីរស់បានទៅតែមើលតទៅធ្វើបានអត់ឆានត្រូវញោមគ្រូនេះជុំនឹងពេញហើយចង្អៀតណាស់អោយអាចឆ្លប់ឲ្យចូលប្រគុនក៏សុំសៅគេដែរនៅជុំគ្នាពេកគាត់មួយជួយអាចប្រគុនមួយចូលចុះឯណាបាត់ជើងម្ដងដល់សុំសៅគេចុះពីធនីចឹងនោះចង្អៀតនោះមកនេះទៅនៅជុំរបស់ខ្លះទៅនៅក្រុងគៀនគៀនឡាស់ទៅហើយជាចឹងណាញោមអាត្មាមិនចង់និយាយវែងឆ្ងាយទេនិយាយបញ្ចូលជាកំណត់របស់ញោមញោមរៀនញោមរៀនញោមរៀនសម័យថាបើរដ្ឋមិនមែនជាបាញ់ទេសំដែងលខោនមកទៅអីនោះកំចាត់អញតែបងទៅអស់កម្មអស់ពីហ្មងដាច់ពូជប្រោយទៅដល់ខំមកតាក់តែងរឿងវែងឆ្ងាយទេថារដ្ឋបោះជាបោះរបស់ខ្មែរណាប៉ុន្តែអំពើពុករលួយចាត់ការតបបានទេពីអាសកម្មរបស់មន្ត្រីរឿងខ្សែកលាយបាក់ពួកពួកដឹកនាំពីក្រោយសង្គ្រាមមកនោះវាមិនអាចមានសេរីទេញោមវាត្រូវប្រមូលគ្នាចង់ឲ្យរសារអំណាចដើម្បីគ្រប់គ្រងឋានៈនៃត្រង់ត្រង់ចឹងអាត្រង់ទៅនោះការចាត់ចែងរបស់រដ្ឋទៅប៉ះពាលដីធ្លីមិនទាន់មានការសងអីត្រឹមត្រូវជាដើមនឹងការអុចអាលបន្ថែមរឿងនឹងរឿងរបស់ឯកជនរឿងចំនួនរឿងអីជាដើមនោះដែលយើងលើរាល់ថ្ងៃនោះវាជាហេតុបោកបញ្ចូលគ្នាធ្វើឲ្យញោមនឹងអាត្មានឹងសង្ស័យថារដ្ឋនឹងបាញ់របស់គេតែការប៉ះរដ្ឋរបស់យើងហើយបើរដ្ឋនឹងជារបស់យើងតើរដ្ឋនឹងវាឈួតអីបានទៅធ្វើកម្រងនឹងដើម្បីគេមិនខ្ញុំគិតតទៀតហេតុផលណាបើព្រមទទួលថាបើរដ្ឋបើអញតើរដ្ឋនឹងវាកើតព្រូនចាក់អីសក់សក់ហ្នឹងប្រមូលគ្នាទៅរៀបចំគម្រោងដើម្បីឲ្យគេដូចតែគេចោលថាផ្ទះដីស្អីលក់ដីអីនោះណាញោមញោមមានសិទ្ធិសង្ស័យប៉ុន្តែរដ្ឋក៏មានសិទ្ធិសំពងក្បាលញោមដែរបើញោមសង្ស័យឲ្យមិនសិក្សាចេះតែចោលយើងមានសិទ្ធិសង្ស័យពួកយើងខ្មែរអញសង្ស័យ4ខែហើយមិនតិចទេសិទ្ធិប្រៃឯងមានសិទ្ធិសង្ស័យអាចនិយាយក្រោះស្ដាប់ទេណាឯងមានសិទ្ធិសង្ស័យអញខ្វាត់ទេឯងមានសិទ្ធិស្រឡាញ់ចិត្តមានសិទ្ធិសង្ស័យប៉ុន្តែឯងគ្មានសិទ្ធិស្រែកប្រខុសទេព្រោះបើឯងស្រែកប្រខុសស្មើនឹងអញក៏អត់ចិត្តញោមបានទីញោមខ្លះទៅបីគាត់ស្រឡាញ់ចិត្តស្រឡាញ់ទឹកដីកន្លងមកគាត់ដើរបកស្រែនិយាយបញ្យលអីត្រឹមត្រូវចឹងក៏ដោយគាត់ជា
មនុស្សតំណាងយុវជនដាស់ស្មារតីយ៉ាងក៏ដោយប៉ុន្តែពេលតែនិយាយខុសគឺខុសហើយការវិភាគរបស់យើងវិភាគរួចហើយស្មើនឹងឲ្យពលរដ្ឋមើលឃើញថានេះដឹកនាំស្រាប់ថ្ងៃហ្នឹងលុបដីឲ្យគេកាត់ដីឲ្យគេហើយវិភាគរបស់យើងទៅអញ្ចឹងអាណាគេទទួលយកបានវិភាគឲ្យដេកបាត់ប៉ុន្តែបន្សល់ស្នាមដ៏អាក្រក់មួយគឺថាពលរដ្ឋហ្នឹងមើលឃើញថារដ្ឋាភិបាលហ្នឹងកាត់ដីឲ្យគេអញ្ចឹងអាណាទទួលយកបានទាំងអញទាំងគេតែទៅវាយដល់ផ្ទះហ្នឹងអាហត់នឿយចង្អត់ហ្នឹងដែលគេមិនរោរឿងគ្រាន់តែខាត់ខ្លួនហ្នឹងទុកថាជាការអនុគ្រោះពេកផងខ្ញុំបើញុំយល់គ្រាន់តែខាត់កំអោនិយាយឯងដូចស្គៀមសិនទៅឯងចេះនិយាយចឹងអ្នកស្រុកជឿឯងវិលវិញហ្នឹងហើយអញហ្នឹងតែស្ដេចតាំងមន្ត្រីហ្នឹងគម្រោងអស់ហ្នឹងមិនក្បត់ជាតិអស់ហើយហើយអ្នកស្រុកយើងផងងាយខាត់ទេតែវាយល់មិនឯងវាយល់ចឹងហើយដូចព្រះបែរមុខទៅកើតមកទោះច្រឡំព្រះធៀបតែគាត់បែរមុខទៅណាទៅនោះហើយដូចព្រះទឹកទៅលិចចឹងងាយទីមកវិញទេតែគាត់ថារត់ក្បត់ជាតិគាត់ដេកតាំងតែណាបត់ជាតិកាត់ដីលុបដីកាត់ដីលុបដីចង់ចាប់គាត់មកផ្ទះកភ្លៀង3ដងថាអញលុបទៅណាក៏គាត់នៅតែនិយាយលុបដីកាត់ដីដូច្នេះការនិយាយរបស់យើងវិភាគរួចហើយរដ្ឋាភិបាលខ្លាយជាអ្នកកាត់ដីឲ្យគេកាច់មូលទៅអញ្ចឹងអាណាគេទទួលយកបានតែគេគ្រាន់តែខ្វាត់ទុកនោះទុកថាចិត្តធន់ផងមកទោះការដឹកអ្នកដឹកនាំមិនបានរៀនធម៌ផងមិនដឹងនៅតែអត់ធន់បានប៉ុណ្ណឹងបើតើអាត្មាប្រហែលជាក្តៅជាងនឹងផងមិនដឹងអញទ្រាំបានទេអាហត់នឿយយ៉ាងនឹងមកនិយាយផុយផុយអញ្ចឹងនិយាយឯងនិយាយឯងក្បត់ជាតិប្រហើយរុញទៅអញ្ចឹងហ្មងសង្ឃអត់បាននេះតាមរករស់ផ្ទះបងយើងអត់ទេញោមញោមមានសិទ្ធិសង្ស័យប៉ុន្តែញោមទៅសិក្សាមើលផងញោមមានសិទ្ធិមិនជឿមិនទុកចិត្តរដ្ឋាភិបាលប៉ុន្តែទោះជាយ៉ាងណាក៏ត្រូវតែអើពើទៅលើខ្លឹមសារដែលគេកំពុងធ្វើនឹងដែរបន្ទាប់មកយើងរកខុសតាងឲ្យបានថាវាចង់មែនអត់ទៅតាមយើងគិតណាយើងសង្ស័យថាវាចេះញោមតើវាចង់មែនអត់យើងមិនចេះតែចោតគេចឹងទេថាឥឡូវអាត្មាឈប់និយាយចាក់បដោញោមនិយាយតាមរដ្ឋាភិបាលម្ដងគេក្រន់តែមានចក្ខុវិស័យធំធំតួយ៉ាងធ្វើតំបន់ដែលវាមិនអភិវឌ្ឍឲ្យទៅជាអភិវឌ្ឍសាងថ្នល់ហើយអ្នកខ្លះគាត់ឆ្ងល់ថាបំណាច់ត្រឹមតែថ្នល់ប្រមាណម៉ែត្រសោះមិនចៃលុយនរឯងធ្វើទេគូដល់ស្នាក់នំគ្មានអីបដិសេធទេនាយកថារត់យើងវិសោចឹងមែនមានពេលខ្លះត្រូវការពឹងពាក់ក្នុងការកសាងធ្វើមកចឹងប៉ុន្តែមិនមែនពឹងលុយគេទេការសហការមានពេលខ្លះទៅវាក្រន់ថាសុំការសហការមួយចំនួនដូចជាយើងធ្វើថ្នល់អញ្ចឹងបើយើងមិនសួរគេមុនមិនឲ្យមិនអនុញ្ញាតគេមុនយើងធ្វើថ្នល់រៀងតែខ្លួនអញ្ចឹងតែបើខាងគេប្រឹក្សាមួយយើងចាក់ការគ្នាថ្នល់របស់យើងនឹងថ្នល់របស់គេអាចទទួលគ្នាដូច្នេះការចេញចូលដឹកទំនិញវាស្រួលសម្រាប់ថ្ងៃអនាគតដឹកទំនិញទៅណងពលរដ្ឋត្រូវការទៅមន្ទីរពេទ្យទៅណងមែនទេពលរដ្ឋនៅតាមទួលដែនពេលណាយើងមិនទាន់មានភ្លើងខ្ចីភ្លើងគេប្រើសិនចាំសងគេវិញពួកគេទំនើបជាងធ្វើម៉េចដូច្នេះវាត្រូវតែនិយាយគ្នាក្នុងឯកសារការគ្នាក្នុងឯវាខ្លាយទៅជាត្រីភាគីក្នុងការសហការគ្នាក្នុងឯហើយមកពីយើងស្ងាត់នោះបានជាត្រូវបកកើតអញ្ចឹងចាក់ខុសវិស័យធំធំបរដ្ឋទី1គ្រាន់តែចង់អភិវឌ្ឍកន្លែងនោះទី2ខ្ញុំគឺចង់អូសទាញពលរដ្ឋហ្នឹងឲ្យទៅនៅកន្លែងនោះទៅការពារទៅនោះឲ្យខ្លាយទៅជាព្រំដែនរួហើយសួរថាចុះពីដើមមិនកុំជូនទៅនៅអញនៅយូរហើយមិនកុំជូនទៅពួកពីដើមវាអត់ទាន់បោះបង្គោលព្រំដែនហើយដូច្នេះគេមិនឲ្យពលរដ្ឋទៅលូកលាន់ទេលូតគេបោះបង្គោលព្រំដែនហើយមន្ត្រីជំនាញគេធ្វើការហើយឥឡូវគេចាប់ដើមរុញកូនយើងទៅម្ដងព្រំដែនងាប់ធ្វើរួចហើយប៉ុន្តែនៅព្រំដែនរស់យើងបានពាក្យនាយករដ្ឋមន្ត្រីណាអាត្មាលើកពាក្យនាយករដ្ឋមន្ត្រីគេថាឯងចិត្តនិយាយការពារតែឡើយពាក្យនាយករដ្ឋមន្ត្រីគាត់និយាយថាម៉េចគាត់ថាអត់មានណាមួយការពារព្រំដែនដ៏មានប្រសិទ្ធភាពជាងពលរដ្ឋទេមន្ត្រីតាហានបលិសយោធាក៏មិនឈ្មោះថាបានការពារព្រំដែនដ៏មានប្រសិទ្ធភាពដោយពលរដ្ឋដែរ
ដូច្នេះយើងមានតបអីក៏ដោយយើងមានប៉ូលីសមានមន្ត្រីព្រំដែនអីក៏ដោយក៏ត្រូវតែបន្ថែមពលរដ្ឋឲ្យទៅនៅជាម្ចាស់ឲ្យកោះកនៅក្នុងទៅប៉ុន្តែបញ្ហានៅត្រង់តើតើរកវិធីយ៉ាងណារុញអាដែងអស់ហ្នឹងឲ្យទៅនៅបើវាម្នាក់ម្នាក់មិនទុកចិត្តអញផងហើយកន្លែងនោះវាស្ងាត់ទៀតទៅធ្វើម៉េចលុះតកសាងបានមនុស្សវាទៅហើយការកសាងវាផ្ដើមចេញពីតាវាផ្ដើមចេញពីការកសាងមូលដ្ឋានដូចជាថ្នល់ជាដើមហ្នឹងមានភ្លើងសិនមានថ្នល់សិនមនុស្សគិតណាតើអត់មានតែថ្នល់អត់ភ្លើងទៅអត់បច្ចុប្បន្នទៅនៅទេអត់តើមានពូលសិនមានទឹកស្អាតអត់សួរទៀតណាអត់ទឹកអងទឹកទៅដល់ផងឯងទៅហើយទៅដល់បើអត់មានទីពេទ្យអត់សាលាផងអត់កន្លែងរកស៊ីផងទៅទៅរងងាប់អីទៅបេះផ្សិតរស់ដែរអត់ទៀតដូច្នេះវាត្រូវតកសាងឲ្យដូចទីក្រុងអញ្ចឹងបានប្រហែលទីក្រុងក៏ខ្លាយទៅជាជនបទមួយដែលវាក្រាន់បើដែរអភិវឌ្ឍឲ្យស្តៀងទីក្រុងអញ្ចឹងក្រោមចាក់ខុសវិស័យថាចង់រុញពលរដ្ឋរុញកូនពលរដ្ឋឲ្យទៅនៅក្នុងឲ្យការពារក្នុងម្ដងតោះទេខ្ញុំប៉ុន្តែបញ្ហានៅត្រង់ថាធ្វើម៉េចយើងទៅអ្នកខ្លះគាត់ចេញយោបល់ណាយោបល់គាត់អាត្មាផ្អាប់គាត់ថាយោបល់បើគាត់ថារដ្ឋវិបាលពិបាកអីចង់ឲ្យពលរដ្ឋទៅនៅព្រំដែននៅច្រើនចែកដីគាត់ទៅមើលវាគិតវាគិតថាវាគិតត្រូវហ្នឹងគាត់ញោមស្គាល់រឹកខ្មែរផងឲ្យដីហ្នឹងបោះបកគោលទុកនៅក្នុងក្រោយថាឲ្យទៅម្នាក់ដកបៃតាម្នាក់ដកបៃតានៅទូលដែនយ៉ាងច្រើនក៏ដាំដលងចំណាំទុកធ្វើបកគោលថ្មប៉ុណ្ណារងចាំដីឡើងថ្លៃឲ្យលោកតាសខាននោះគេមកចរចាដបងដៃជួលសិនជួលឲ្យខ្ញុំមកបងអាចធ្វើអីផងជួលហ่ะយូរយូរទៅមកទិញលក់ឲ្យ10000ទិញឲ្យ10000លក់ឲ្យ100000មានរឿងអីចាយលុយដីគេហ៊ានចាយឲ្យ100000មករឿងអីមិនលក់ឲ្យតែលក់ឲ្យគេពិបាកទៀតឯងជារត់ទៅដល់ទៅមុខតបាមិនពលរត់លបលក់អីគេបាត់ហើយឃើញទេឥឡូវក៏និយាយរឿងលក់ចាត់ទុកថាពលរត់មានដំកតិចុះមិនលក់ទេអញខ្លាចបាត់ដីអាប៉ុណ្ណឹងគាត់កសាងអីគាត់ចេះកសាងដែរតែរឿងរៀងខ្លួនហ្នឹងទៅអាខ្លះដាំផ្សិតអាខ្លះដាំវល្លិអាខ្លះចាំខ្មុំខ្លះដាំដលងខ្លះទុកឲ្យស្មៅដុះមិនត្រែត្រែបងហើយក្រោយគាត់ទៅនៅដែរគាត់ចេះខុសខាងណាត្រែដូច្នេះអាកំណត់របស់យើងចេះតែស្នើរត់ស្ដាប់ខ្ញុំផងខ្ញុំជាម្ចាស់ឆ្នោតអាត្មាគេក៏មិនយំនោះលោកឯងមានស្ដាប់ខ្ញុំទេខ្ញុំជាម្ចាស់លោកឯងជាកញ្ជាគេនិយាយអញ្ចឹងគេទៅយកពាក្យបាវចិនមកស្ដាប់ខ្ញុំគេប្រកបគេជ្រែកតែគេប្រកបបានតែដកកញ្ញោប៉ែឯងប្រកបស្អីខ្លះប្រកបឲ្យដីពីគោចឹងប្រកបញោមអញ្ចឹងគេមើលដូច្នេះរត់គេមិនយោនេះគេមានមន្ត្រីរបស់គេគេមានអ្នកចេះដឹងរបស់គេទៅយកកំណត់មនុស្សឈួតទៅពលរដ្ឋពី3គ្រឿងមានដឹងអីផងមិនមានចាក់ពុវិស័យមែនអត់ដូច្នេះចាក់ពុវិស័យរត់គឺចង់ធ្វើកន្លែងនោះឲ្យទៅជាព្រំដែនរួហើយបើយើងទៅនៅទៅនោះខ្ញុំរៀនបោកដកខ្ញុំប្រើក្តីថ្លាញ់ស្អប់ខ្ញុំមើលមុខអាត្មាខ្ញុំគិតអីថាអាត្មាយ៉ាងមិនក៏ថាតែប៉ុនខ្ញុំបោកដកបន្តិចទៅបើយើងຕົកកន្លែងនោះណាហើយនៅតែជាប្រៃហើយមានតែជនជាតិភាគតិចដែលជាខ្មែរទៅនៅលឹបឡោហើយនឹងមានតែទាហានអីក្នុងប្រៃដើរល្បាតយូរម្ដងកន្លះខែម្ដងមួយឆ្នាំម្ដងថាអញ្ចឹងរវាងការរុញមនុស្សនឹងឲ្យតកសាងនៅទំនងដែរខ្ញុំមើលអាពីហ្នឹងណាទី1អាការទុកឲ្យប្រៃនៅតែយ៉ងកុំប៉ះពាល់ប្រៃកាប់មកដើមបានផងឲ្យតែសាប់ប្រៃនៅទៅមានតែប្រគល់រូបដែរស្ងាត់ឆឹងនឹងទៅជាមួយនឹងពលរដ្ឋទៅនៅតាមទូលដែនទោះបីថាកសាងកាស៊ីណូដោយកសាងសន្តាគារផ្កាយ5ក៏ដោយតាំងទីពេទ្យសាលារៀនថ្នល់វត្តអារាមក៏ដោយហើយរុញពលរដ្ឋឲ្យទៅនៅច្រើនរវាងអាពេលហ្នឹងតើមួយណាជាកត្តាដែលធ្វើឲ្យទឹកដីហ្នឹងរឹងមាំ
ខ្ញុំបោកខ្ញុំបោកហេតុផលតិចមើលរវាងការដែលយើងព្រួយអាសីអសលអីអី CLV VLC អីកុំអីណាយើងមិនដឹងថាភ័យណាស្រឡាញ់ជាតិដូចភ័យហើយទុកឲ្យនៅឆឹងចឹងទៅជាមួយនឹងការសាងគម្រោងហ្នឹងទៅទៅសិក្សាមើលទៅបន្ទាប់មកមានពលរដ្ឋទៅនៅទៅហើយគម្រោងគេច្បាស់លាស់ដែរគេមិនធ្វើស្មានទេខ្ញុំទៅសិក្សាមើលទៅតើអពីហ្នឹងមួយណាណោះទើបធានាដល់ការរសាដែនដីខ្មែរគាត់ប្រកបមួយទៀតញោមបើពុំបច្ចកនិយាយខ្សឹបខ្សឹបហាមខ្សឹបតខ្ញុំបើយើងទុក3 4ខែតុលដែរឲ្យវាស្ងាត់សក់សក់ឲ្យយើងបកកើតប្រតិទិហេនទៅដាក់ប្រកាសព្រមដែរនោះទាំងដែលពលរដ្ឋអត់មានសោះតើប្រទេសមួយខាងទៀតហ្នឹងតើគេមានអរិយប័ត្រមិនខាងឯងគ្មានពលរដ្ឋនៅទេឯងបកកើតប្រតិដាក់រត់ក្រោះដាក់កំភ្លើងយន្តដាក់យន្តហោះទៅនងទៅអីមួយខាងទៀតយ៉ាងម៉េចយើងអត់មានមូលហេតុណាមួយទៅធ្វើចង់កើតតែបើយើងទៅកសាងក្រុងនៅនោះប្រតិធានត្រូវទៅហើយមន្ត្រីយោធាប៉ូលីសកាយរណបរ៉ាដាយកទៅដោយស្របភ្នែកស្របច្បាប់អត់មានកន្លែងណាត្រូវចោលប្រកាន់បានទេរោគហេតុរោគចំនួនបានទេពួកបុរដ្ឋទៅនៅត្រូវបុរដ្ឋទៅនៅត្រូវធ្វើចឹងសមទេអូទៅថាបើសក់សក់4ខែស្ងាត់ឈឹងសក់សក់យើងយកកាយរណបឬក៏ដ្រូនរបស់យើងទៅបោះមកខាងទៀតគិតមិនបកករូមបាច់ឌុងតែបើយើងទៅនៅក្នុងតឡាងអង្តែនប្រមាណក៏បានយើងអាចមើលផែនទីរបស់យើងច្បាស់អាណារុកតាណាណាចូលទៅក្នុងព្រៃកាត់ព្រៃអាណាចិច្ចរូងក្នុងដីប្រកបទៅហ៊ានប្រកបតបរត់ពូនគ្រឿងងៀងស្អីស្អីអាណាអបគុំស្អីខ្លែងខ្លួនជាជនជាតិភេតតិចអីតាមពិតទៅចង់កតបស្អីដឹងទាំងអស់ហើយបើមានរឿងអីក៏យើងអាចចូលទៅដោះស្រាយបានដែរតែឥឡូវណាហ៊ានទៅអូធំលើអីក៏ដុំក៏ដុំក្នុងនោះប្រើញោមទៅក្នុងនាមពលរដ្ឋអាឯងចាស់ទេឯងទៅឯងចាស់ណោតខ្ញុំទៅអត់ដាក់បាឡានទៅឯងបញ្ជូនយាយយាយទៅមើលមើលស្អីគេងងងងនោះហ៊ានអត់អាណាងោងនៅនោះចាប់បានអត់អាណាគេលបជីករ៉ែនោះមកទៅយកថ្ងៃបាត់នឹងចាប់បានអត់អរពងគ្រឿងមាននៅទូដានចាប់បានអត់អបគមជួញដូរមនុស្សបកកតបខុសច្បាប់ចាប់បានអត់អត់ដូច្នេះបានជាគេត្រូវធ្វើកន្លែងនោះឲ្យទីកន្លែងភ្លឺចាក់ពុកវិស័យបរដ្ឋគេចង់ធ្វើកន្លែងនោះឲ្យទៅជាកន្លែងភ្លឺសម្រាប់នឹងការមើលឲ្យបរដ្ឋទៅនៅគេហៅថាការកសាងព្រំដែនរួមអានោះទៅធានាជាជាងការຕົកដូចដែលឥឡូវគេស្ងាត់នេះតើនេះ